តារាសម្ដែងស្រីថៃបៃហ្វឿនភីមឆណុកចាត់ទុកតារាសម្ដែងប្រុសណៃណផាត់នៅក្នុងដំណែងមួយនេះចាប់តាំងពីចាប់ដៃគ្នាសម្ដែងនៅក្នុងខ្សែភាពយន្តខ្នាតធំដល់ល្បីល្បាញដែលមានចំណងជើងថា Friend Soon ដែលទទួលបានការគាំទ្រយ៉ាងច្រើនផុសផុលពីសំណាក់ទេសនិកជនទាំងក្នុងស្រុកនិងក្រៅប្រទេសមកតារាសម្ដែងស្រីថៃបៃហ្វឿនភីមឆណុកនិងតារាសម្ដែងប្រុសរូបសង្ហាលោកណៃណផាត់ ត្រូវបានមហាជនជាច្រើនជំរុញឲ្យពួកគេតាំងពីខ្លាយជាគូស្នេហ៍នឹងគ្នានៅក្រៅឆាកពិតប្រាកដក៏ព្រោះថាអ្នកទាំងពីរគឺពិតជាស័ក្តិសមនឹងគ្នាខ្លាំងណាស់ម្យ៉ាងម្នាក់ម្នាក់គឺសុទ្ធតែគ្មានសង្សាររៀងៗខ្លួនរហូតមកទល់នឹងពេលនេះការជំរុញរបស់មហាជនគឺនៅតែមិនបានសម្រេចឡើយព្រោះថាអ្នកទាំងពីរបានចាត់ទុកគ្នាត្រឹមតែជាមិត្តរួមការងារតែប៉ុណ្ណោះតួយ៉ាងនៅក្នុងកិច្ចសម្ភាសន៍មួយកាលពីពេលថ្មីៗនេ
ียงนังดาราโปรนายนภัทรคือจิมมัดละอนังคณีหายวิละอคลังนะได้ปุ๊กเก๋เทอร์ตรมตายจิมมัดปรัวทาประตูใบเจียมันแมนซองซากับปุ๊กยังเนยตายอาจุยคณีเมื่อไทยคณีตะวันตะหมอกบานดาราสมัยใส่ใบฟืนพิมพ์ชนกกบานเลือกลางเตี๋ยแท้มาได้รบบนายนภัทรคือตรายจิมวยนึงคลังนะคือกวาดจีเนะมาดอลอมันเนี่ยតែយ៉ាងណាកញ្ញាបៃហ្វឿនគឺពិតជាសប្បាយចិត្តដែលមានអ្នកគាំទ្រជាច្រើនស្រឡាញ់ចូលចិត្តពួកគេទាំងពីរហើយពេលនេះនាងនិងដៃគូប្រុសលោកណៃណផាត់ក៏កំពុងតែថតរឿងថ្មីជាមួយគ្នាមួយរឿងទៀតដែរនោះគឺរឿងស្រយសាប៊ុងកាចាបងប្អូនបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានខ្លីទី1ដែលតកតងទៅនឹងកញ្ញាបៃហ្វឿននិងលោកណៃណផាត់នៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសម្ដាប់ក៏ដូចជាទស្សនាព័ត៌មានទី2ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងបរិច្ចាគឈាមឲ្យគូស្នេហ៍លោកម៉ាក់ប្រេមនិងកញ្ញាគីមបលីឆ្លៀតធ្វើរឿងនឹកស្មានមិនដល់មួយផ្អើលអ្នកគ្រប់ត្រតារាសម្ដែងថៃលោកម៉ាក់ប្រេននិងកញ្ញាគីមីគីមលីត្រូវបានអ្នកគាំទ្រចាត់ទុកជាគូស្នេហ៍ដ៏ស័ក្តិសមមួយគូដែលអ្នកគាំទ្រស្រឡាញ់ព្រមទាំងពេញចិត្តយ៉ាងខ្លាំងនៅរាល់ទង្វើជួយសង្គមរបស់អ្នកទាំងពីរហើយថ្មីៗនេះតារាប្រុសម៉ាក់ប្រេននិងតារាស្រីគីមលីបានធ្វើរឿងមួយធ្វើឲ្យអ្នកគាំទ្រលើកសរសើរមិនដាច់ពីមាត់កាលពីថ្ងៃទី28ខែមេសាឆ្នាំ2021ក្រោយពីប្រទេសកំពុងតែជួបវិបត្តិ COVID-19 តារាប្រុសស្រីទាំងពីរដួងនេះមិនបានឈរនៅស្ងៀមមើលពីទុក្ខលំបាករបស់ក្រុមគ្រូពេទ្យឡើយដោយពួកគេទាំងពីរបានបរិច្ចាគរបស់របរប្រើប្រាស់មួយចំនួនជូនមន្ទីរពេទ្យហើយថែមទាំងរៀបចំអាហារសម្រាប់ក្រុមគ្រូពេទ្យពេញមួយខែទៀតផងទន្ទឹមនឹងនេះទៀតតារាសម្ដែងប្រុសម៉ាក់ប្រេននិងតារាសម្ដែងស្រីគីមលីក៏បានរួមចំណែកនៅក្នុងការបរិច្ចាគដល់មន្ទីរពេទ្យផងដែរក្រោយពីដឹងថានៅក្នុងមន្ទីរពេទ្យខ្វះឈាមហើយត្រូវការឈាមជាខ្លាំងសម្រាប់បំពេញឲ្យអ្នកជំងឺដែលត្រូវការនោះកំឡុងពេលផ្ដល់ឈាមនោះដែរគេឃើញថាលោកម៉ាក់ប្រេនបានបង្ហោះរូបរបស់អ្នកទាំងពីរព្រមជាមួយនឹងសារមួយឃ្លាថាខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នានឹងនាំគ្នាចូលរួមប្រយុទ្ធប្រឆាំងនឹងជំងឺដ៏កាចសាហាវមួយនេះឲ្យបានសូមត្រឹមអ្នកទាំងអស់គ្នានាំគ្នាពាក់ម៉ាស់លាងដៃរក្សាគម្លាតហើយយើងនឹងតស៊ូប្រឆាំងវាជាមួយគ្នាឲ្យបានយ៉ាងណាមិញទង្វើរបស់គូស្នេហ៍មួយគូនេះគឺពិតជាទង្វើដ៏ល្អខ្លាំងណាស់សម្រាប់អ្នកគ្រប់គ្នាដែលទង្វើបែបនេះគឺជាអ្វីដែលសង្គមត្រូវការហើយអ្វីដែលពិសេសនោះគឺការតែធ្វើឲ្យមហាជនស្រឡាញ់និងគាំទ្រគូស្នេហ៍មួយគូនេះរហូតទៅផងដែរជាបងប្អូនបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងគូស្នេហ៍តារាថៃលោកម៉ាក់ប្រេននិងកញ្ញាគីមលីចាឃើញថាអ្នកទាំងពីរបានទៅបរិច្ចាគឈាមជូនដល់មន្ទីរពេទ្យហើយថែមទាំងបរិច្ចាគរបស់របរក៏ដូចជានឹងរៀបចំអាហារជូនគ្រូពេទ្យរយៈពេលមួយខែទៀតផងចាសម្រាប់ព័ត៌មាននេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសម្ដាប់ក៏ដូចជាទស្សនាព័ត៌មានទី3ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី3ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី3នេះគឺតកតងទៅនឹងកញ្ញាសុខពិសីថាកែស្រីចិត្តល្អកញ្ញាសុខពិសីទើបតែចំណាយលុយអស់ជាច្រើនម៉ឺនដុល្លារបោះទុនបើកហាងតែគុជដែលមានឈ្មោះថា T Life នោះ
បានអះអាងថាការពីពេលថ្មីថ្មីនេះនាងបានបរិច្ចាគថវិកាផ្ទាល់ខ្លួនចំនួន2000ដុល្លារនៅក្នុងឱកាសខួបទី100កើតសប្រាំបីទិវាពិភពលោកកាកបាទក្រហមនិងអតិចារកក្រហមបំបីឧសភាឆ្នាំ2026នេះមិនមែនជាលើកទី1នោះទេដែលកញ្ញាសុកពិសីបានចូលរួមជួយដល់ការងារសង្គមតែជាច្រើនលើកច្រើនសារណាមកហើយទើបអ្នកគាំទ្រតារាចម្រៀងសាច់សកខ្ចីរូបនេះបានចាត់ទុកនាងជាថៅកែស្រីដែលស្អាតហើយចិត្តល្អថែមទៀតផង ក្រៅពីចូលរួមការងារសង្គមនោះតារាចម្រៀងសាន់ដេរូបនេះក៏ជាប់ងារជារាជនីជាធរផងដែរព្រោះកន្លងមកនាងបានចំណាយពេលវេលានិងថវិកាផ្ទាល់ខ្លួនសង្គ្រោះជីវិតសត្វសណក់ជាច្រើនក្បាលពីក្រុមឈ្មួញកាប់សាច់ហើយនាងក៏បានបំផុសសារអង្វរឲ្យប្រជាជនឈប់ទទួលទានសាច់ឆ្កែទាំងអស់គ្នាទៀតផង កញ្ញាសុកពិសីបានផ្អាកឡើងច្រៀងសម្បែងតាមបណ្ដាឆាកតន្ត្រីទូរទស្សន៍និងផ្អាប់ការថតអឹមវីបទចូលឆ្នាំខ្មែរក្រោយពីផ្ទុះព្រឹត្តិការណ៍សហគមន៍20កុម្ភៈក៏បន្តែកញ្ញាសុកពិសីបានជាងាកទៅធ្វើចំនួនធំអំឡុងរដូវកូវីដតាមរយៈការបើកហាងតែគុជដែលចំណាយលុយអស់ជាច្រើនម៉ឺនដុល្លារទិញហ្វ្រេនឆាយស៍ពីបរទេសដោយមិនខ្លាចប្រឈមហានិភ័យឡើយ ខណៈដែលតារាមួយចំនួនដែលគ្រងរកស៊ីធំនោះបានផ្អាកមុខរបររបស់ពួកគេរៀងៗខ្លួននិងរងចាំស្ងាត់កូវីដទើបចាប់ផ្ដើមរៀបផែនការឡើងវិញក៏ប៉ុន្តែកញ្ញាសុកពិសីជោគជ័យនៅក្នុងការលក់ខូលឡាជែនតាមអនឡាញទើបឈានមួយជំហានទៀតទៅបើកហាងតែគុជនេះ តាមព័ត៌មានថាគូស្នេហ៍របស់កញ្ញាសុកពិសីដែលគេសង្ស័យថាជាលោកឡាយសុកចម្រើនថាកែផលិតកម្មសាន់ដេគឺបានគ្រប់គ្រងយ៉ាងពេញទំហឹងតែម្ដងចំពោះមុខរបរក្រៅសិល្បៈរបស់ស្រីស្អាតរូបនេះក៏ប៉ុន្តែដំណឹងរៀបការរបស់ពិសីគឺនៅតែស្ងាត់ដូចចោលលួចសេះដដែលខណៈដែលនាងធ្លាប់វាចាថាមិនទាន់ចង់រៀបការក៏ព្រោះតែផ្ដោតលើការពង្រឹងអាជីពចម្រៀងឲ្យល្អជាងនេះ ចាពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី3នេះដែលតកតងទៅនឹងតារាចម្រៀងសាច់សកខ្ចីគឺកញ្ញាសុកពិសីនៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានសន្តាប់ក៏ដូចជាទស្សនានៅរាល់ព័ត៌មានទាំងអស់ដែលចេញពី Channel របស់នាងខ្ញុំចាហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសផងដែរប្រសិនបើនាងខ្ញុំធ្វើការអានក៏ដូចជាមានការអត្ថាធិប្បាយនៅកន្លែងណាមួយ មានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចាក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា